្នើដែលពិបាកយល់ព្រមទទួលយកចំណែកលើទាំងដឹងថាគ្មានជម្រើត្រូវស្មងម្នាក់ណាខ្លួនបងមានតែមួយត្រូវពាក់ពន់អូនហើយនឹងគេនាងខ្លាចបាត់បងស្នេហ៍គឺជាបងស្រឡាញ់មួយនេះពាក់ព័ន្ធគ្នាដូចជាច្រវាក់រវាងមនុស្សពីរនាក់ដែលសំខាន់ដូចគ្នាអូនខ្លាចបាត់បងបងឯបងវិញខ្លាចបាត់បងគេឬជាទន់កម្មស្នេហ៍របស់បងមនុស្សបងស្រឡាញ់គឺជាអូដូចជាច្រវាក់រវាងមនុស្សពីរនាក់ដែលសំខាន់ដូចគ្នាអូនខ្លាចបាត់បងបងឯបងវិញខ្លាចបាត់បងគេឬជាទន់កម្មស្នេហ៍របស់បងមនុស្សបងស្រឡាញ់គឺជាអូសំខាន់ស្មើគ្នាមនុស្សបងស្រឡាញ់គឺជាអូនតែបែងដូងបងខ្លាចបាត់បងរូបគេស្នេហានេះគ្មានជម្រើសទេព្រោះអូនគេសំខាន់ស្មើគ្នាThank you.
too small លើអូនតែម្នាក់ខ្លួនបងមានតែមួយទៅពាក់ពួនអូនហើយនឹងគេនាងខ្លាចបាត់បង់ស្នេហ៍គឺជាអូនទេសំរាប់អូនព្រោះបងស្រឡាញ់គឺជាអូនតែបេងដងបងខ្លាចបាត់បងរូបគេស្នេហានេះមានចំរើទេបើបេងដងបងរេអើយគេទេសំរាប់